บนนั้นบ้านเกิดคต้องไว้ด้วยใจใครหาเจอก็ลองเงติมตาตาวัดใจใ,ใหร้รู้เดูไปเลยว่าใครถึงได้จริงไม่จริงเข้ามาแค่ใันลุกทำเสือนตั้งแาเสือเอเ้อไม่มีาทางเกืือรอไป

ខ្លាមួយខ្លាទៅមិនដឹងរកបងដៅទៀតហើយបងគិតថាម៉េចខ្លាខ្វាងមុនទីបើខ្លាងខ្វាមុនណាពេលនេះយើងមកបានតែហើយ និយាយណបងថៃខ្លាមួយនេះជាខ្លាម្ចាស់ប្រេងគ្មានថ្ងៃចាស់គ្មានថ្ងៃស្លាប់គេនិយាយច្រើនប្រយ័ត្នទៅណាខ្លាបាត់ដែរបើប្រកាសនេះខ្ញុំចាំបាន លោកលេននេះអាចទុកចាត់បានទេអាចទុកចាត់បាននេះមកចាក់ថាពួកវាមិនចេះខ្លាចច្បាប់ទៅតែសោះទៅនឹងកាប់ឈើប្រៃកណ្ដាលខ្នងបែបនេះពួកវាមិនខ្លាចស្លាប់យូរហើយហ៎ឡាបើអញ្ចឹងពួកយើងត្រូវប្រឆាំងច្បាប់មកខំឲ្យពួកវាស្លាប់ហើយ អ្នកខំខ្ញុំទៅសੌតទៅឲ្យតែបួនដាំទៀតវាមិនចូលជាស្អាតទេຕົកចောင်းនៅទីនេះឡអជឹងយកទៅនាំតែខានពេលទៅទីទីទីទេណាកាន់ចាក់ឯងមើលទៅមួយចំណុចទៀតធានកែអូមកដល់នេះលឹកត្រូវឆ្លងណាអុយពួកញុំទៅមកទីធ្វើតាមប្របិញនេះយើងបាញ់ លោកនេះន້ອງពុយយើងទៅកោកហើយចឹងមកខ្ញុំព្រមចុចចាញ់ហើយខ្ញុំព្រមចុចចាញ់ហើយខ្ញុំលឺដៃហើយខ្ញុំលឺដៃហើយព្រមចុចចាញ់ហើយខ្ញុំនៅប្រឹងតស៊ូតាមត kait ទៅបើបិទជូនអ្ហាបណ្ដែងតាមសบายណែអូយ អ្នកខ្លួនទាំងអស់ទៅប្រម៉ូឈើឡើងឡានជួយពិបោតផងទៅបាញ់មកខំរកតែគុំៗកាក់ ដំណាក់លុចទៅដំណាក់លុចទៅអូយបាទបាទខ្ញុំប្រងខ្ញុំប្រងមកខ្ញុំប្រងទម្លាក់ហើយទម្លាក់ចទៅអាយមកយើងបានយើងក៏បាញ់ឆៃបានដូចគ្នាព្រោះថាគ្រុបគ្នាមានសិទ្ធិស្មើគ្នាមិនមែនទេ ដែលធ្វើជាសះស្ស្យខ្ញុំធ្វើដំណេកកាទេប្រៃ លោកស្គីអ្ហាជិះវាអស់សំសំណាក់ការត្រេកអរផងអាអរគុណលឺព្រៀមបញ្ញាំមកព្រៀមតែម្ដងអាបានទទួលវិជ្ជារីកាពីក្រុមរបស់លោកអាវាការហ្នឹងគឺថាខាងលើមានម្ចាស់ងារមោថាអឲ្យនំមនុស្សមកដេញថ្លៃទើបធនធានធម្មជាតិមិនបាត់បង់តទេតទេហើយប្រែតែបានមកនឹងយកមកបង្ក្រាបពួកលួចកាប់ឈើបំផ្លាញប្រៃเติបលោកងំលោកជាឆៃនឹងគ្នាមកដេញថ្លៃមិនទេក៏គឺត្រូវហើយខ្ញុំមករីរីធ្វើគ្រប់យ៉ាងដើម្បីជីវិតរបស់តហើយ សពតែសម្ລັບនៅពេលដែលពួកគេជោះទៅបងក្រាបបស់សមាជជនលើមឺបានបំផ្លាញផោះតាមចូលអោះគិតតែគិតមកគឺយកវាមកដេញថ្លៃគឺបានប្រាក់ជូរ៉ង់តែញទួយតែពេលពួកលោកយកទៅលក់បន្តគឺបានប្រាក់ចំណេញមួយ្វ្ទ្វីជាពីរពងតែខ្ញុំសូមទៅត្រោះស្រាយណាអោះសាសពជូលមឺដែលស្លាប់ហើយជាផោះតាមដែលនៅទីពេទ្យអ្នកស្លាប់មុខមាត់ប្រហាក់ប្រហែលដូចជាកម្មកររបស់លោកគៀងឆៃ លូនេរាពួកនរុះនេះយកទៅគុំខាងខាងទៅបាទនាំក្រុមទៅវិញទៅបាទគុំកែនំតាកាកបៃវាគង់តែចេញមកទីនេះបាទអញ្ចឹងលើក្រោយនេះលោកត្រូវតែបាញ់ឲ្យត្រង់ជាងនេះលោកដិតបាទលើក្រោយខ្ញុំនឹងបាញ់ឲ្យត្រង់ជាងនេះហើយចុះមកតាកត់ចាំឲ្យតិចទៀតទីនលោកបាទឃើញរួចហើយតាមមកឲ្យធនធានធម្មជាតិត្រូវបាត់បង់ទៅទេយកទៅជួចជុលសាលារៀនរបស់ភូមិតាលោកជិន ពេលដល់ដល់នេះយោទតែចាញ់អ្នកភូមិមកគេជួបតែគេទៅខ្ញុំសោកស្ដាយផងលោកគឹមឆៃខ្ញុំមិនជួយលោកបានទេអាចសុខជីវីយកគៀររបស់ជាងទៅដល់ពេលហើយដាក់ត្រូវចម្លែងវាចូលបាទទេ សូមទូនណាដាក់ចូលអូននឹងកូនទៅពិបាកអរិយអីទាំងខ្ញុំមកកូនគឺមានសេចក្តីសុខល្អណាបងដឹងថាអូននឹងកូនគួរតែប្រើជីវិតយ៉ាងសុខស្រួលនៅក្នុងបាក់កក់ជាមួយនឹងមារបស់អូនប៉ុន្តែរស្ការងទីរបស់បងហើយទូននីតិការងាររបស់បងនេះគឺវាប្រថុយនឹងគ្រោះថ្នាក់បងគិតថាអូននឹងកូនគួរតែគំនិយាយបែបនឹងអីបងប្រហុសរបស់អ្នកម្ដងកតែស្រឡាញ់ទូននីតិការពៀតរេង ការពីត្រួតសម្បត្តិរបស់ទឹកដីយើងខ្លាំង